4-10 ថ្ងៃក្រោយពីពេលដែលយីនួនគាត់ទៅជួបនឹងយាយច័ន្ទមកនោះគេឃើញមានការរវល់ចម្លែកនៅផ្ទះមេដានាងវិធីវីស្ត្រីនោះតាំងក្រោយពីព្រឹកឡើងក៏ដេញឲ្យយាយផៃបោះសំបុកពីងពីងដែលត្រដាងសន្ធឹងជាសំណាញ់ឬជាអន្ទាក់សម្រាប់ចាប់សត្វល្អិតតាមជញ្ជាំងនិងតាមគ្រឿងដំបូលព្រមទាំងបង្កប់ឲ្យជូតក្តារកំរាលឲ្យរលោងយងឯនាងវិធីវីនាងត្រូវវេនដុសខាត់គ្រឿងប្រាក់ដាក់ស្លាបារីជូតប៉ុន្តែនឹងពេងហើយមើលថែធួនកុំឲ្យវត្ថុទាំងនោះខ្វះអ្វីឡើយគឺរកកំបោរច្រកបំពេញអក់រកស្លាជ្វាស្លាចំណិតម្លូយ៉ាងស្រស់ស្រស់មកបំរុងហឹបហើយដាំទឹកដៅបញ្ចាំលើជើងក្រានដើម្បីទុកឆុងតែឲ្យតាន់ត្រូវការយុវតីនេះគិតឆ្ងល់មួយមីក្នុងចិត្តថាម៉ែអញគាត់រៀបចំទទួលនរណាចម្លែកណាស់យីនួនគាត់រើសយកព្រំថ្មីតែតែងប្រើក្នុងឱកាសជាអលរឹកម្ដងមកក្រាលលើក្តាររៀបប្រដាប់ទទួលភ្ញៀវតាមនិយមប្រពៃណីមិនយូរប៉ុន្មានគេឮសូររថយន្តមួយបើកមកឈប់នៅចំមុខផ្ទះយីនួនក៏មានចិត្តរីករាយសែនសោមនស្សបន្តិចក្រោយមកគេឃើញស្ត្រីពីរនាក់មួយធាត់ស្អេកដូចត្បាល់មួយស្គមកញ្ជ្រឹងដូចត្រីឆ្អើរមួយស្លៀកខៀនបៃតងមួយស្លៀកខៀនស៊ីធួដៃលំអដោយកងពេជ្រជើងដោយស្បែកជើងដាំដិនភ្លឺរង្ទាលស្ត្រីទាំងពីរនេះច្រើនយាយច័ន្ទឲ្យដើរយងមុខហើយក៏នាំគ្នាត្រាច់ពីក្រោយម្នាក់មានដំណាអ៊ីអ៊ីដូចជាកបាម្នាក់យេរយ៉ាវដូចកុកចាំមុខរង្វះលុះដល់ចិត្តហើយយាយច័ន្ទក៏ស្រែកសួរចៅរៅទៅនួនអើយទៅណាហើយនាងធោនិងនាងធីនគេមកលេងយាយនួនដែលឃ្លាំចាំតែភ្ញៀវនោះក៏ធ្វើជាភ្ញាក់ស្ទុះមកក្រៅហើយចរចាយ៉ាងរាក់ទាក់អញ្ជើញច័ន្ទអញ្ជើញនាងមកអញ្ជើញលើព្រំនេះមកថាហើយគាត់ក៏បែរទៅហៅម៉ែផៃឲ្យយកទឹកក្តៅមកចាក់តែចំណែកស្ត្រីធាត់និងស្គមការបើបានដាក់ខ្លួនអង្គុយលើកំរាលពិចិត្រនោះក៏លើកដៃសំពះជម្រាបសួរចែថ្វាយព្រះនាងយាយនួនឆ្លើយដោយលើកដៃប្រណម្យសងវិញជីច័ន្ទដែលអង្គុយនៅដើមគេនោះចាប់និយាយថាយីណូយុគមិញនេះវារងាតែម្ដងហើយដណ្ដប់ភួយ2-3ជាន់ហើយនៅតែមិនបាត់ស្ត្រីធាត់ដែលឈ្មោះថោនោះឆ្លើយឡើងថារងានៅផ្ទះក្រាន់បាទេកាលពីល្ងាចថ្ងៃសៅរ៍មុននោះខ្ញុំបានជីកណូតទៅទាប្រាក់ពីចិនម្នាក់ឯបាក់ព្រាយុគនោះចំជីរងាហើយស្ទើកក់ឈាមក្នុងខ្លួនតែម្ដងយីនួនក៏សួរថាចុះណៃសៀនគេទៅណាទៅបានជាគេបណ្ដាយឲ្យនាងពិបាកយ៉ាងនេះចាស់ចែគេរវល់ទៅមើលកូនកូលីច្រូតស្រូវឯចិន្តាស្វានាងធូដែលចង់ឆ្លៀតចូលឱកាសដើម្បីអួតពីកូនខ្លួនក៏ប្រញាប់បន្ថែមសេចក្តីឯកូនខ្ញុំអាណៃសតនោះវាទៅទួតគេបាញ់ថ្មឯភ្នំសំពៅដែលគេវាយបំបែកដឹកយកទៅចាក់ធ្វើផ្លូវរទេះភ្លើងនៅមង្គលបុរីថាហើយអ្នកនិយាយនេះក៏ទាញកន្ធមកស្ដោះទឹកមាត់លឺច្រោកច្រោកយីនួនតបដោយតំអូនថាធូគេរវល់គ្រប់គ្នាតែម្ដងប្រពន្ធដោយប្រពន្ធប្ដីដោយប្ដីកូនដោយកូនឯខ្ញុំនៅតែផ្ទះនឹងទៅសមាទានសិលប៉ុណ្ណោះគ្មានបានរកអ្វីនឹងគេសោះចែគិតទៅបរិឡោកចំជាល្អហើយតាមអីខ្ញុំមានកូនច្រើនបើមិនខំទៅបានអីចែកឲ្យវាដូចចែនេះចំមហាសប្បាយហើយធ្វើតែទានហើយមានកូនតែមួយមិនមានព្រួយអ្វីច្រើនយីកូនចែធំប៉ុណ្ណាហើយខ្ញុំមិនដែលឃើញសោះយាយនួនគាត់ស្រែកហៅថាអវីអើយអវីទៅណាហើយមីងឯងគេចង់ស្គាល់ឯងនាងវិធីវីការដែលនាងឃើញភ្ញៀវចម្លែកឡើងផ្ទះនាងក៏ចូលលាក់ខ្លួនក្នុងបន្ទប់
លុះនាងឮមាត់ម្ដាយស្រែកហៅដូច្នោះនាងក៏ស្ទុះមកទាំងក្រៀមក្រំចេញមកក្រៅនាងខំទប់កុំឲ្យសក្តីមងសៅចោលស្រមោទៅលើភ្នាក់នាងបានក្នុងគ្រានោះនាងវិធវីពាក់អាវទំនើបថ្មីពណ៌កុលាបខ្ចីលម្អដោយចរសនៅសុរងកនិងស្លៀកសំឡុយត្រួយចេកនាងដើរចេញមកមានទឹកមុខញញឹមស្ងួតនាងធោនិងនាងថិនជាប្អូនកាលបើឃើញរូបឆោមលោមពណ៌នាងវិធវីស្រស់ប្រំប្រែងដូច្នោះហើយក៏ចាប់ចិត្តស្រឡាញ់មហិមានាងធោលន់មាត់ថាយីក្មួយអញនេះល្អណាស់តើឯងអាយុប្រមាណហើយនាងស្រីក្រមុំលើកហាត់សំពះហើយតបថាខ្ញុំអាយុ17ឆ្នាំហើយអើក្មួយនេះនឹងថឹងណាស់តើនាងវិធវីកាសក្តីអៀនក៏ងប់មុខចុះពុំចេញស្ដីយីនួនក៏និយាយឡើងថានាងអញ្ជើញទៅពិសាបាយនឹងខ្ញុំនេះហើយអាចារ្យចែកំប្រួយខ្ញុំមានការបន្ទាន់បន្តិចស្ត្រីម្ចាស់ផ្ទះឆ្វេងយល់ចិត្តភ្ញៀវដែលប្រាថ្នានឹងនិយាយការកំបាំងពីមុខសម័យខ្លួននោះក៏ចរចាទៅកាន់បុត្រីគាត់ថាអាវីឯងទៅមើលកំផៃតើវាធ្វើអ្វីបណ្ដោយវាតែម្នាក់ឯងមិនបានទេលុះនាងវិធវីចេញផុតទៅទើបនាងធោបែរមុខសម្លឹងទៅយាយច័ន្ទស្ត្រីនោះក៏និយាយខ្សឹកខ្សឹបថានួននាងធោគេរកខ្ញុំជូនមកជាចាស់ទុំដើម្បីមកសុំចងស្ពានមេត្រីនឹងឯងគេចង់ដណ្ដឹងកូនឯងឲ្យជាគូនឹងកូនច្បងគេឈ្មោះណៃសតតើឯងនឹងថាដូចម្ដេចសំដីនេះធ្វើឲ្យទឹកជំនោរនៃសក្តិត្រេកអរឡើងតឹងដល់ពំពង់កយីនួនគាត់ខំប្រឹងស្មារតីទប់កំឲ្យភ្លាត់ថាយកចោះយកចោះហើយគាត់មានវាចាដោយសម្រួលថានាងធោនាងចង់បានជាសាច់សាលោហិតនឹងខ្ញុំនេះជាការគប់ប្រសាណាស់តែកូនខ្ញុំវាខ្ចីគំនិតមិនសូវដឹងកិច្ចការរាក់ជ្រៅនៅឡើយទេនាងធូបានឆ្លើយទៅវិញថាមិនមែនទេចែខ្ញុំស្គាល់មនុស្សណាស់កូនចែនេះកិរិយាមារយាទក្រអូប្រពៃណាស់បើនាងថាដូច្នេះហើយខ្ញុំក៏មិនថាអីដែរតែត្រូវនាងរកគេមើលលេចតាកូននាងនិងកូនខ្ញុំតើសមនឹងគ្នាឬទេបើលេឆ្លើយថាល្អទើបខ្ញុំដាច់ជាលើកជួសនាងបានយាយនួនដោយភ័យក្រែងនាងធូគេទៅរកហោណាផ្សេងគុនគូហើយនឹងមានទំនាញពុំប្រកបងំមានការជំទាស់ដល់សេចក្តីគប់ចិត្តរបស់គាត់នោះគាត់ក៏រហ័សបន្លុយពីឲ្យទៅរកលោកគ្រូអានជាប្រញាប់នាងរឿងខាងមើលប្តីប្រពន្ធខ្ញុំថានៅដែនបាត់ដំបងនេះគ្មានអ្នកណាឈុតជាងលោកគ្រូអានវត្តពោក្នុងទេបើលោកថាល្អហើយមិនដែលប្រែទៅជាអភ័ព្វបានទេនៅសុខនឹងគ្នាដល់ស្លាប់រៀងវិញខ្លួនចាស់ចែចាំខ្ញុំទៅរកលោកគ្រូអានមើលតើនាងនោះឆ្នាំអីនាងសួរចាន់ចុះច័ន្ទគេដឹងស្រាប់ហើយយាយច័ន្ទក៏ឆ្លើយថាខ្ញុំចាំហើយនាងធូយើងល្មមលាគេទៅហើយឬចាស់ថាហើយស្ត្រីធាត់នឹងស្គប់លើកដៃសំពះលាយាយនួនប្រុងនឹងចុះទៅនាងធីនដែលអំបញ្ញមិញមិនបាននិយាយអ្វីសោះក៏និយាយទៅកាន់នាងធូកូននេះត្រូវហើយសមនឹងអាសោតមុខជីវាពេញចិត្តហើយបើបានគ្នាជាប្អីប្រពន្ធទៅអាសោតលែងដើរលែងយប់ពាសវាពាសការទៀតហើយមើលទៅនាងធោដែលនឹកភ័យក្រែងយីនួនគាត់លឺសម្លេងនេះនាំឲ្យខូចការផ្សេងផ្សេងនោះក៏និយាយបន្ទោសទាំងខ្នាញ់ថាមីកន្ធិនកុំនិយាយយ៉ាងនេះហងតែខណៈនោះយីនួនដែលមានប្រលឹងអណ្ដែតទៅលើអាកាសមិនបានចាប់ចិត្តស្ដាប់សម្ដីលើក្រៅនេះទេបើប្រសិនជាគាត់កុំរវល់តែអហួសពេកប្រហែលជាត្រជាក់គាត់នៅចំហខ្លះហើយប្រហែលជាគាត់មានការសង្ស័យការនឹកសើបសួរដល់កិរិយាមារយាទចៅនៃសតផងពុំខានហើយក៏ប្រហែលជាគ្មានរឿងនេះនិទានទៅទៀតឡើយ
លុះឮសូឡានបើកចេញផុតទៅនាងវិធីវីក៏ចេញមកសួរម្ដាយម៉ែអ្នកណាហ្នឹងណោះមើលតែស្រីអ្នកមានស្រុកព្រៃតែម្ដងហើយចំណាស់ប៉ុណ្ណឹងហើយនៅស្លៀកខៀនពណ៌ពាក់មាសរាប់គីឡូមនុស្សមានសម្បត្តិយ៉ាងនេះខ្ញុំមិនចង់ជួបមុខទេយាយនួនដែលស្មារតីនៅរវល់តែត្រេកអរនោះក៏មិនបានឮពាក្យកូនចរចាទេគាត់ស្ដាប់បានតែចង់កន្ទុយសំដីគាត់សម្លឹងមុខកូនគាត់ហើយគាត់ធ្វើហឹះហឹះហឹះប៉ុណ្ណោះក៏ដើរចេញទៅ។